ធ្លាក់មកហ្នឹងរបួសអីខ្លះបងចង់ជំនីខ្នងបាទហើយបានទៅពេទ្យបានពិនិត្យមើលនៅពេទ្យពិនិត្យពេទ្យខេត្តបាទសួរខ្ញុំព្រឹកមិញខ្ញុំបានទៅចំអិនម្ហូបទៅឲ្យខាងកងកម្លាំងរបស់យើងដែរនៅម្ដុំមុំ3ជើងភ្នំបាទហើយគាត់បានផ្ដល់ដំណឹងថាបងគ្រោះថ្នាក់បាទជាងក្អិលធ្លាក់ពីលើភ្នំបាទធ្លាក់មកកម្ពស់ប្រហែលបងជ្រៅកន្លែងស្រាប់ទឹកជ្រៅប្រហែលម៉ែត្របងពីលើមកហ្មងហើយច្រើនម៉ែត្រដែរហើយจะធ្លាក់មកហ្នឹងរបួសអីខ្លះបងចង់ជំនីខ្នងបាទហើយបានទៅពេទ្យបានពិនិត្យមើលនៅពេទ្យពិនិត្យពេទ្យខេត្តបាទហេតុការណ៍ហ្នឹងកើតពីពេលណាបង24ខែ5អូអញ្ចឹងបានន័យថាមុនការផ្ទុះអាវុធបាទមុន4ថ្ងៃអូខ្ញុំតាមពិតខ្ញុំចេញចូលដែរទេហើយដោយសារខ្ញុំអត់ដឹងព័ត៌មានថ្ងៃ28 29 30ពួកខ្ញុំមកដល់ទីនេះបាទមកដល់បានចូលរួមបុណ្យសពបងឈួនរ៉ូតបាទហើយមកជាបន្តឧបត្ថម្ភខាងខ្ញុំនេះដែរគឺជាខាងសហព័ន្ធយុវជនបូជាការពារយុត្តិធម៌បាទដែលមានអ្នកអង្គការលេងនវត្រាជាប្រធានបាទលោកតែងតែជួយសង្គមក៏ដូចជាគាំទ្ររាជរដ្ឋាភិបាលជួយប្រជាពលរដ្ឋដែលមានទុក្ខលំបាកបាទនឹងយោធិនយើងបាទជួយក្នុងរូបភាពផ្សេងបាទជាច្រើនហើយខ្ញុំមកព្រឹកមិញនេះគឺដើម្បីចំអិនម្ហូបឲ្យកងកម្លាំងយើងនៅលើភ្នំនោះច្រើនអ្នកណាបាទហើយក៏គាត់បានផ្ដល់ដំណឹងថាបងរបួសហ្នឹងក៏ខ្ញុំឈៀងចូលលេងបាទឈៀងចូលសួរសុខទុក្ខបាទ